ញ៉ាំមួយនឹងបន្លែខាងក្រៅថែមទៀតទេកុំដាក់ទឹកកពីច្រានផ្លាច់វាប្រៃចាមើលលោកអ្នកជួយចិត្តហិលដាក់មកទេជាច្រានខ្ពស់ស្អាតទេចាយើងក្លៀនយើងធ្វើញ៉ាំតែអ្នកនៅជប៉ុនក៏អាចធ្វើបានដែរអត់មានស្តែងគួប្រើស្តែងハウឡန်តៅដូចខ្ញុំគឺឆ្ងាញ់ចាហើយយើងដាក់ស្តែងបន្ថែមមកចាស្តែងលីងហ្នឹងនៅជប៉ុនស្តែងឆ្ងាញ់ឆ្ងាញ់ចាគេលីង lang ស្រួយទឹងស្វកចាឥឡូវរុញរាល់ហើយ បងសិនជិះបានត្បាល់ឈើចាវិអស្វបែកប៉ុន្តែມັນអីហីលោកអ្នកពេលដែលធ្វើឆ្នៃធ្វើខ្លួនឯងចាកុំអោបពីបែកខាងពេកណាខ្ញុំជាយាមជ្រុំមកចុងក្រោយណាបើលោកអ្នកចោះចិត្តអឺលងទៅឆៃវែងវែងចាឈោះឲ្យវែងវែងមកកុំភ្លេចអស្សទៅគួនចាឆ្ងាញ់ណាស់ត្រូវគ្នា ប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញវិធីធ្វើបុកលង្ហងតាមបែបចំនួនមុនណាតាំងពីអតនមានទឹកប្រហុកថៃចាទឹកប្រហុកថៃដបចានេះគូខ្ញុំដាក់ដោយបងប្អូនឃើញស្រាប់ហើយមានកប៉ិមានស្ករមានខ្ទឹមសមានប្រេងឆាចាហើយចំពោះកប៉ិដែលខ្ញុំប្រើកប៉ិអត់សូវប្រៃចាកប៉ិឆ្ងាញ់ហើយនេះគឺជាប្រហុកចាប្រហុកស្អាតត្រីកភ្លៀងចាគេបោកឆ្អឹងអស់ហើយ ដាក់អន្ទិទ្ធចូលទៅដើម្បីឲ្យឆ្ងុយប្រហុកហើយនឹងកពីចូលគ្នាហើយយើងដាក់ទឹកគោវាកុំឲ្យវាខាប់ពេកចា៎ហើយដាក់ម្សៅសុខមួយស្លាបព្រាបាយហើយថែមទឹកទៀតចំណុចហ្នឹងលោកអ្នកអាចថែមទឹកអំបិលតុំបានបើសិនជាចိုးចិតជូជូរសជាតិអំបិលតុំចា៎គឺគោវាឲ្យភ្លក់មើលកុំឲ្យវាប្រៃពេកមកល្មមឆ្ងាញ់ឆ្ងុយចា៎ពណ៌វាស្អាតមែនតែនខ្ញុំចាក់ដាក់ចានទុកឲ្យពិធីចាអន្ទិទ្ធ ដើម្បីយកតបុកលហុងចាសម័យមុនទៅអត់មានទឹកបរហុកថៃគឺយើងធ្វើតែបែបនេះទេចាគ្រូសាស្ត្រខ្ញុំណាចម្ពោះខ្មែរយើងដុតទីទៀតខ្លះគេអត់ជួយចិត្តប្រើកពីគេប្រើបរហុកតែម្ដងចាបងប្អូននៅបែកខាងសិមរៀបាត់ដបងអីគឺបុកលហុងបែបខ្មែរពីបុរាណមកអត់ប្រើកពីក៏ប្រើតបរហុក តែខ្ញុំរៀបកាត់បន្តិចគ្រួសារខ្ញុំណាចាចម្ពោះលហុងគឺសំខាន់ណាកុំយកលហុងដែលវាតន់ណាយកលហុងដែលខ្ជិឲ្យស្រួយចាហើយពេលដែលត្រាំនឹងមិនបាច់លាយអីទេគ្រាន់តែត្រាំវាអស់ជួរលាងពីបៃតឹកមកហើយស្រង់វាមកចម្ពោះករត់នឹងគូខ្ញុំចាត់សបកវាឲ្យលាងទឹកឲ្យបដិដឲ្យស្ងួតហើយខ្ញុំឈូសដោយលហុងដែរចម្ពោះលោកអ្នកដែលគាត់ចូលចិត្ត អូវិញវិញញ៉ឹងទាំងលហុងទាំងករត់ឈូសហើយវិញវិញមកចាហើយនេះគឺជាក្តាមប្រៃខ្ញុំប្រើតាពីក្បាលទេក្តាមប្រៃសមុទ្រខ្ញុំទិញនៅជប៉ុនណាចាវារៀងញ៉ឹងភួយខ្លាំងចាវារៀងអឺគេត្រាំយូរទៅហើយខ្ញុំអត់បានប្រើចាខ្ញុំដាក់ប្រកកវាហើយមកឃើញខ្មៅមែនតើខ្ញុំដកអាចវាចេញពីចន្លោះខ្លាញ់នៅក្នុងស្នូកចាទាញវាចេញមកឃើញខ្មៅវក ចាឃើញឯបន្ទាប់មកយើងបេះអា sport sport ចេញពីលើចាសាច់ត្រង់ក្តាមណាចានៅខាងក្នុងមានអា sport sport ដូចស្នោយើងបេះវាចេញមកហើយមានមွត់វានៅខ្លាញ់មွត់វានឹងមានសាធមွត់វាយើងបកចេញមកចានិយាយទៅយើងពិនិត្យឲ្យអស់ហើយយើងលាងទឹកវាឲ្យស្អាតមកបើលោកអ្នក មិនជូរចិត្តក្លិនក្តាមប្រៃខាងពេអាចលៀងវានឹងទឹកសូដាបើអ្នកណាពោះមិនសូវល្អទេសូមស្រស់វាជាមួយនឹងទឹកក្តៅមកផ្លោកទៅចាព្រោះអ្នកខ្លះក្เปះវាខុសគ្នាចាអ្នកខ្លះគាត់អឺអត់សូវប្រកែក្នុងការញ៉ាំក្តាមប្រៃអញ្ចឹងគាត់ស្រស់នឹងទឹកក្តៅទៅតែខ្ញុំខ្ញុំលៀងនឹងទឹកម៉ាសិនធម្មតាទេលៀងឲ្យច្រើនទឹកមកចាយើងលៀងរហូតដល់ទឹកនឹងថ្លា ហើយយើងទុកវាម្លែកសិនមកហើយនេះគូជាពេញប៉ោះគួរឆ្ងាញ់មែនតើចាវាអត់ទុំពេកណាការធ្វើបុកលហុងហ្នឹងគឺយើងត្រូវការពេញប៉ោះខ្ចីក៏បានពេញប៉ោះសក្កិលក៏បានដែលវានៅចារៀងរឹងបើវាទន់ពេកញ៉ាំអត់ឆ្ងាញ់ឯងចំពោះខ្ញុំខ្ញុំប្រើស្ត代ហូឡង់តៅកម្ពាប់នេះចាស្ត代ហូឡង់តៅវាមានអាស្គមស្ដាងស្ដាងហើយនៅអាកម្ាប់ណាខ្ញុំបកក្បាលវាដ អត់ទាញតនងវាចេញចម្ពោះលោកអ្នកនៅប្រទេសកម្ពុជាអាចប្រើស្ដាយគួរបានចម្ពោះខ្ញុំខ្ញុំប្រើបកាអាសាបចាហៀងផ្អែមអត់ប្រៃឯងនេះគ្រឿងផ្សំរបស់ខ្ញុំចាមានជីមានលហុងមានការត់ចាមានបេងប៉ោះមានស្ដាយហៅឡាន់តើហើយនឹងបកាចាបកាផ្អែមអត់បកាប្រៃណាហើយនឹងតគួនចោលអត់បានទេតគួន ប៉ាសិនជាមានត្របស្រួយដាក់ត្របស្រួយរឹតតែឆ្ងាញ់ចាលោកអ្នកអាចប្រើផ្លូវកាកក៏ឆ្ងាញ់ដែរចំពោះបុកលង្ហុងនេះយើងចង់ដាក់បន្លែអីក៏បានដែរចាមានស្ដែកដីមានម្ទេសមានខ្ទឹមសមានទឹកកពីលីយបហុកនេះចាគឺថាក្បួននេះគឺជាក្បួនអឺអ្នកលក់តាមចាងផ្លូវអាទេសរុញណាចា គឺឥឡ the well. ូវហ្នឹងគឺខ្ញុំបុកចាប់ដាំបុកខ្ញុំប្រើត្បាល់ថ្មនេះបើសិនលោកអ្នកនៅប្រទេសកម្ពុជាដែលគាត់មានអត្ថបាល់ធំធំអ្នកនៅជប៉ុនមិនមានត្បាល់ធំប្រើត្បាល់ធំរបៀបបុកលហុងតែខ្ញុំវាអត់មានខ្ញុំធ្លាប់មានត្បាល់ធំដែរប៉ុន្តែអត់កើតទេបងប្អូនខ្ញុំបុកឡើងធ្លីគូតឡើងលហើយគូរបស់ចាល់បាទឥឡូវប្រើត្បាល់នេះតែម្ដងជ្រុំជ្រុំវាបានកុំអោយបែកពេកចាអញ្ចឹងគ្រឿងផ្សំនេះយើងដាក់អស់ទៅមានខ្ទឹមសមកទេ ចាចាដាក់ដីប្រគាក្រាមឲ្យជ្រុំជ្រុំវាតិចតិចតើហើយដាក់ច្បាច់ក្រូចឆ្មាចូលក្រូចឆ្មាស្រុកនេះសបកក្រាមឡဲចាចាច្បាច់ហើយយើងដាក់ទាំងសបកនឹងចូលតើប៉ុន្តែក្រូចឆ្មាយើងលៀងសិនណាចាកុំឲ្យវាជាប់ដីជាប់អីខ្លាចយើងរាករុសពេញប៉ុះហ្នឹងบ่បានតែខ្ជិលឆ្ងាញ់ប៉ុន្តែវាអត់មានតែខ្ជិលស្រុកនេះវាមានស킬អញ្ចឹងក៏តែងមកដោយសារវិធីត្បាល់ថ្មពេលដែលខ្ញុំជ្រុំជ្រុំវាក៏វានៅតែបែកចា ចឹងហើយបាត់បុកលហុងភិកចឿនគេប្រើត្បាល់ឈើចាហើយត្បាល់ធំខ្ញុំដាក់ទឹកកពីពីស្លាព្រាបាយពេញចូលទៅហើយគោជ្រុំជ្រុំវាហៀងចង់សង្កចិត្តដែរវាចង់បែកចាចង់បែកពេញបោះអស់រលិងតែអត់អីឥឡូវយកលហុងហើយនឹងករត់ចំពោះបុកលហុងនឹងកុំដាក់ករត់ឲ្យច្រានជាងលហុងឲ្យសោះពីព្រោះមុខមហោវាជាគេហៅថាបុកលហុងចឹងត្រូវតែប្រើលហុងឲ្យច្រានជាងករត់ណាចា ជ្រុំជ្រុំដល់ចំណុចនឹងគឺលែងបុកឲ្យគឺជ្រុំចាគឺត្បាល់ខ្ញុំតូចមែនតែនហើយត្បាល់ពេលមុនយកមកបុកយើងហັດផងកុំឲ្យមានក្លិនអីលាងឲ្យស្អាតចាកុំឲ្យមានក្លិនគ្រឿងក្លិនអីអញ្ចឹងខ្ញុំដាក់ទៅគួនជ្រុំជ្រុំជាមួយចាពេញបោះខ្ញុំបាយឲ្យលិញចាតែមិនអីទេនៅក្នុងអាចានធំតិចទៀតខ្ញុំរៀបវាដាក់ក្នុងចានធំ ចាខ្ញុំថែមទឹកកពីបន្តិចទៀតដែលខ្ញុំគិតថាខ្ញុំនឹងញ៉ាំជាមួយនឹងបន្លែខាងក្រៅច្រើនទៀតអញ្ចឹងខ្លាច់ស្ទើចាបើលោកអ្នកអត់ញ៉ាំមួយនឹងបន្លែខាងក្រៅថែមទៀតទេខ្ញុំដាក់ទឹកកពីច្រើនខ្លាច់យីប្រៃចាបើលោកអ្នកជួយចិតហិលដាក់មកទេឲ្យច្រើនខ្ញស្អាតទេចាយើងឃ្លានយើងធ្វើញ៉ាំតែអ្នកនៅជប៉ុនក៏អាចធ្វើបានដែរអត់មានស្ដែងគួរប្រើស្ដែងហៅលាន់តើដូចខ្ញុំគឺឆ្ងាញ់ចា បងមានត្របស្រួយនឹងអែមប៉ុន្មានតែវាអត់មានបងមានផ្លើងកែបដាក់ផ្លើងកែបទៀតទៅចាឥឡូវខ្ញុំរៀបចានបុកលហុងខ្ញុំមានជីមានទឹកគួនមានសណ្តែកមានលហុងហើយនឹងការត់ចាព្រោះខ្ញុំថែមទឹកកពីច្រើនខ្ញុំត្រូវញ៉ាំជាមួយនឹងបន្លែឲ្យច្រើនចានិយាយទៅខ្ញុំណាមើលវីដេអូហ្នឹងឡើងវិញគឺឃ្លានទៀត ចាធ្វើខ្លួនឯងតុបចិត្តអត់បារម្ភរឿងរាករស់ដោយសារត្បាលខ្ញុំតូចចាត கு ននៃខ្ញុំជ្រុំនឹងវាអត់ច្បាល់ចូលជាមួយនឹងផ្លែផ្សេងទៀតចាអញ្ចឹងពេលរលាក់មកនៅវាមកទាំងដុំចាឥឡូវយើងទាញលហុងឲ្យខើញបន្តិចមកហើយយើងដាក់ស្តダイបន្ថែមមកចាស្តダイលីងហ្នឹងនៅជប៉ុនស្តダイឆ្ងាញ់ឆ្ងាញ់ចាគេលីង lang ស្រួយទាំងសបកចាឥឡូវរួយរាល់ហើយ បងសានជិះបានតបាល់ឈើចាវិអសបែកបន្តមិនអីទេលោកអ្នកពេលដែលធ្វើឆ្នៃធ្វើខ្លួនឯងចាកុំអោបពីបែកខាងពេកណាខ្ញុំជាយាមជ្រុំមកចុងក្រោយណាបើលោកអ្នកចោះចិត្តអឺលហុងទៅឆៃវែងវែងចាឈុះឲ្យវែងវែងមកកុំភ្លេចអស្សតគួនចាឆ្ងាញ់ណាស់ត្រូវគ្នាជីនឹងយើងប្រើជីចម្រុះមុខមកមកចា វីដេអូនេះក៏ដល់ទីបញ្ចប់ខ្ញុំសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូនេះសង្ឃឹមជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមជម្រាបលាបាយបាយ